15កៅអីពុកម៉ែបងប្អូនចាសកវត្តទៅព្រៀបរួចថ្ងៃហ្នឹងឯងចាសម្រាប់ឡានគឺសំណុំហ្មងពុកម៉ែបងប្អូនចាតាក់តងជាមួយទឹកថ្នាំសាច់ដែកអីអែមសែមជូនចាជាមួយនឹងមួយគ្រឿងនេះគឺសកវត្ត15កៅអីពុកម៉ែបងប្អូនចាជាមួយនឹងឆ្នាំផលិតគឺផលិតឆ្នាំ98ចាតាក់តងជាមួយនឹងឡានបើយើងអត់មានកន្លែងទោសទេចាតាក់តងជាមួយនឹងស្លាកលេខយើងជន់ស្លាកលេខវែងរួចចាកាងយើងចាប់រួចចាចង្គៀងថ្មីចង្គៀងសៀនទឹកថ្នាំសៀនសាច់ដែកយើងទៅតើងហ្មង ចាតាក់តងក្នុងក្រៅអីការរៀបចំអត់មានឲ្យទាស់ចិត្តទេពុកម៉ែបងប្អូនណាចាឡានស្អាតបែបផែនឡានស្អាតហ្មងនិយាយទៅណាចាក្នុងក្រៅអីជូនពុកម៉ែបងប្អូនមកជាទីកប់ចិត្តចាតាក់តងជាមួយនឹងពូកពូកកម្មញ៉ៃស៊ីនប្រអប់លេខគេស្អាតពុកម៉ែបងប្អូនណានិយាយពីម៉ាស៊ីនត្រជាក់គឺរងាតែម្ដងតាក់តងជាមួយនឹងដំបូលពុកម៉ែបងប្អូនចាដំបូល original ហ្មងណាចាប់ទាំងននចាប់អីមកស្អាតជូនហើយហើយ មើលតែត្រូវធ្វើតែឯកសារបើកចេញចាក់តែប្រេងយកទៅប្រើពុកម៉ែបងប្អូនណាចាការតុបតែងនាយអាយភួងអីមកស្អាតជូនហើយចាតាក់ទងជាមួយនឹងបាត់មេសាក់ស៊ីគេកាន់តែអែមហ្មងចាសនំពីមុខដល់ក្រោយហ្មងបាត់មេសាក់ស៊ីបើគេស្ងួតពុកម៉ែបងប្អូនចាសកវត្តឡានសនំឆ្នាំ98ពុកម៉ែបងប្អូនចាប់អារម្មណ៍អញ្ជើញមកមើលដល់ក្នុងតបតចាទីតាំងគឺនៅរាជធានីភ្នំពេញពុកម៉ែបងប្អូនណា លេខទូរស័ព្ទពីរខ្សែខាងក្រោមវីដេអូពុកម៉ែបងប្អូនអាចធ្វើការតាក់ទងសាកសួរព័ត៌មានបន្ថែមបានអត់ជាបញ្ហាទេតែចង់ជួយមកមើលឡានឬក៏ចង់សាកសួរបន្ថែមអីអាចតាក់ទងបានម៉ាស៊ីនចាក់អែមពុកម៉ែបងប្អូននិយាយពីម៉ាស៊ីននៃឡានគឺម៉ាស៊ីនស្ងាត់ចាឡានសនំកែងក្រោយអីនឹងម៉ាអែមចឹងពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចង់បានប្រភេទឡានស្អាតចាឆ្នាំទៀបមុំក៏ OK ឲ្យសំខាន់ឲ្យឡានស្អាតចាអាចអញ្ជើញមកមើលដល់ក្នុងតបតកាឡានអត់មានធ្វើអីច្រើនទេពុកម៉ែបងប្អូនចា យកមកឡានគេនៅមកសនំយកមកងាយអាយតិចតួចទេបើការរៀបចំមកភ្លឹងហ្មងអត់ឲ្យទាស់ភ្នែកទេណាពុកម៉ែបងប្អូនតែឡានស្អាតខ្លាំងខ្លាំងចឹងពុកម៉ែបងប្អូនចង់បានឡានស្អាតតទៅរុះរាន់ពុកម៉ែបងប្អូនណាព្រោះការបង្ហាញរបស់ខ្ញុំវាអត់ច្បាស់100%ដូចពុកម៉ែបងប្អូនបានអញ្ជើញមកមើលដល់ឃ្លាំងតបតទេចាំមកមើលដល់ឃ្លាំងតបតទៅស្រឡាញ់ពេញចិត្តគ្រឿងណាយើងស្រ័យគ្រឿងហ្នឹងណាពុកម៉ែបងប្អូនណាយើងចាត់ការគ្រឿងហ្នឹងធ្វើឯកសារគ្រឿងហ្នឹងទៅ ចាឡានមានច្រើនគ្រឿងងាយស្រួលក្នុងការមើលងាយស្រួលក្នុងការជ្រើសហើយសំខាន់ឡានរបស់យើងសិតតែឡានរៀបចំរួចចាមើលត្រូវគ្រឿងណាក៏គឺយើងអាចយកបានចាអញ្ចឹងទីតាំងគឺនៅរាជធានីភ្នំពេញលេខទូរស័ព្ទតំណតំណងពីរខ្សែខាងក្រោមវីដេអូពុកម៉ែបងប្អូនអាចធ្វើការតំណតំណងបានចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយធ្វើការ like page ចាក៏ដូចជា subscribe channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមចាអរគុណច្រើនជម្រាបលា bye bye.